ប្រទេសហូឡង់ចាគឺព័ត៌មានពីបុណ្យដង្ហែចម្លាក់ផ្កាប្រចាំឆ្នាំ2013កន្លងមកនៅក្នុងប្រទេសហូឡង់គឺធ្លាប់បានរៀបចំជានឹងពិធីបុណ្យចម្លាក់ផ្កាជាច្រើនចាហើយមួយឆ្នាំទៅមួយឆ្នាំនឹងតែងតែមានការអាប់ដេតបែបផ្លាយៗសម្រាប់ឆ្នាំ2013នេះបុណ្យដង្ហែចម្លាក់ផ្កាដែលគេឲ្យឈ្មោះថា Blumen Gozu នៅទីក្រុង Zundert គឺជាព្រឹត្តិការណ៍ប្រចាំឆ្នាំដ៏ធំរបស់ប្រជាជនហូឡង់ហើយសម្រាប់រូបចម្លាក់ធំៗធ្វើពីផ្កាដែលមានក្បួនចាគឺមានជាលក្ខណៈក្បួនរចនារស់រវើកត្រូវបានគេដង្ហែតាមរថយន្តជាច្រើនគ្រឿងហើយរូបចម្លាក់ទាំងអស់នេះគឺគេដោតផ្គុំដោយផ្ការាប់ម៉ឺនតោងដែលមានពណ៌និងប្រភេទខុសៗគ្នារៀបចំឡើងដោយមនុស្សរាប់រយនាក់ហើយពិធីបុណ្យខាងលើនេះគឺគេប្រារព្ធធ្វើឡើងចាគឺនៅក្នុងខែកញ្ញានេះតែម្ដងគឺជារៀងរាល់ឆ្នាំដែលឆ្នាំ2013នេះគឺមានក្បួនរថយន្តដឹកចម្លាក់ផ្កាខ្នាតយក្សចំនួន20រថយន្តហើយបានដង្ហែកាត់តាមទីក្រុង Zundert កាលពីពេលថ្មីថ្មីកន្លងមកនេះដែលមានអ្នកចូលរួមទៅរាប់ពាន់នាក់ជារៀងរាល់ឆ្នាំគឺអាជ្ញាធរនៃទីក្រុងនេះគឺតែងតែតម្រូវឲ្យក្រុមអ្នករចនាចម្លាក់ផ្កានេះបង្កើតជារូបប្លែកៗមិនឲ្យដូចទៅនឹងឆ្នាំចាស់ទេគឺត្រូវតែម៉ូដថ្មីហើយការរៀបចំក្បួនដង្ហែនេះផងដែរគឺជាការរៀបចំក្បួនរថយន្តដល់អស្ចារ្យមួយដែរគឺរថយន្តប្រភេទរៀបតុបតែងដល់ផ្កានឹងដាក់ជាជួរជាជួររួមជាមួយនឹងការលើកឡើងនៅពាក្យស្លោកនឹងមានក្រុមបង្ហាញស្លៀកពាក់មួយចំនួនផងដែរហើយនៅក្នុងនោះផងដែរសម្រាប់ការតុបតែងនេះត្រូវបានគេបញ្ជាក់ថាតេទៀងភ្ញៀវទេសចរច្រើនមែនទែនទៅខាងប្រទេសហូឡង់ជារៀងរាល់ឆ្នាំសម្រាប់ខែ